ដែលអ្នកភូមិធ្វើដំណើរឆ្លងកាត់ហ្នឹងតែងតែឮសំឡេងហ្នឹងបំពេកូននេះគ្នាបាទបំពេកូនហើយនៅលើដើមកសាំងនេះគឺចង់និយាយថាបាទសួស្តីអ្នកគ្នាបាទហ្នឹងហើយជួបគ្នានៅវីដេអូថ្មីទៀតហើយអ្នកគ្នាបាទហ្នឹងហើយថ្ងៃនេះខ្ញុំបានមកនាំអ្នកគ្នាមកមើលដើមខ្សាំងមួយដើមអ្នកគ្នាបាទដែលមានអាយុកាលចំណាស់ហើយអ្នកគ្នាបាទហ្នឹងហើយដែលដុះនៅលើទួលប្រាសាទអ្នកគ្នាបាទខៅទួលប្រាសាទហ្នឹងហើយនៅខាងទឹកដីខាងកំពង់ស្វាយហ្នឹងខេត្តកំពង់ធំអ្នកគ្នាបាទមើលហើយនេះបាទគឺដុះចំចិត្តចំកណ្ដាលទួលប្រាសាទនេះតែម្ដងអ្នកគ្នាបាទគឺអាយុកាលគឺរាប់ពាន់រាប់រយឆ្នាំហើយអ្នកគ្នាបាទហ្នឹងហើយដែលគេដែលអ្នកភូមិគាត់បាននិយាយថាអ្នកគ្នាគឺជាដើមកសាំងដែលព្រាយហ្នឹងហើយរស់នៅហ្នឹងហើយតែងតែហ្នឹងហើយលងបន្លាចអ្នកភូមិយើងជាហោហែផងដែរអ្នកគ្នាបាទដែលពួកគាត់ហ្នឹងហើយធ្វើដំណើរឆ្លងកាត់នៅទីនេះអ្នកគ្នាបាទបាទកុំឲ្យខាតពេលវេលាយូរខ្ញុំបាទលំអិតហ្នឹងហើយអំពីដើមកសាំងដែលព្រាយរស់នៅនេះអ្នកគ្នាបាទបាទដើមកសាំងនេះគឺអ្នកគ្នាចង់និយាយថាវាដូចថាពីរដើមដូចមួយដើមតែវាបែកមេឃនេះបែកមេឃវាចង់គល់ហ្នឹងមកបាទគឺថាមើលទៅគួរឲ្យខ្លាចមែនទែនអ្នកខ្ញុំបាទហ្នឹងហើយនៅខាងកំពង់ធំគឺដើមឈើដែលធំធំអញ្ចឹងនេះបាទតែងតែមានគេរស់នៅអញ្ចឹងនេះបាទបាទដើមឈើមួយដើមនេះគឺដើមកសាំងនេះគឺចង់និយាយថាបងប្អូនយើងគាត់បាននិយាយថាអ្នកគ្នាបាទគឺព្រាយអ្នកគ្នាបាទព្រាយក្បាល8អ្នកគ្នាបាទគឺតែងតែហ្នឹងហើយលោកបន្លាយអ្នកភូមិគឺចង់និយាយថាឲ្យទៅពេលយប់អ្នកគ្នាបាទដែលអ្នកភូមិធ្វើដំណើរឆ្លងកាត់ហ្នឹងតែងតែឮសំឡេងហ្នឹងហើយបំពេកូនអ្នកគ្នាបាទបំពេកូនហើយនៅលើដើមកសាំងនេះគឺចង់និយាយថាដូចយើងបំពេកូនយើងអញ្ចឹងអ្នកគ្នាបាទគឺបំពេកូនអត់ដេកអញ្ចឹងអ្នកគ្នាបាទគឺសំឡេងគឺព្រឺព្រួចមែនទែនអ្នកគ្នាបាទគឺសំឡេងបំពេកូនចង់និយាយថាគេថាឃើញយើងឆ្លងកាត់អញ្ចឹងចាប់ដើមបំពេកូនអ្នកគ្នាបាទចាប់ដើមបំពេកូនហ្នឹងហើយគឺអ្នកភូមិឲ្យតែដើរកាត់ឆ្លងកាត់នៅទីនេះអ្នកគ្នាទួលប្រាសាទនេះគឺតែងតែឮសំឡេងហ្នឹងហើយព្រាយហ្នឹងហើយដែលបំពេកូនហ្នឹងហើយឮសំឡេងចេញពីដើមកសាំងនេះអ្នកគ្នាបាទគឺធ្វើឲ្យគាត់នឹងឲ្យមានការភ័យខ្លាចមែនទេអ្នកគ្នាបាទគឺចង់និយាយថាពេលយប់អត់សូវហ៊ានដើរទេអ្នកគ្នាបាទពេលខ្លះផ្លូវចំដើមកសាំងនេះអ្នកគ្នាចិត្តដើមកសាំងនេះគឺគាត់វៀងទៅឆ្ងាយអញ្ចឹងអ្នកគ្នាបាទព្រោះអីគាត់ដឹងថាដើមកសាំងនេះគឺតែងតែមានការលងបន្លាចហ្នឹងហើយអ្នកភូមិជាហោហែផងដែរអ្នកគ្នាបាទចង់និយាយថាពេលខ្លះអ្នកគ្នាបាទតាមអមគាត់និយាយហ្នឹងហើយដែលគាត់រស់នៅចិត្តនឹងយូរហើយអ្នកគ្នាបាទគាត់តែងតែឃើញភ្លើងអ្នកគ្នាបាទឃើញភ្លើងហោះចង់និយាយថាភ្លើងហោះហ្នឹងហើយឆ្វែលទួលហ្នឹងទួលប្រាសាទនេះគឺឆ្វែលហោះឆ្វែលទៅឆ្វែលមកចិត្តដើមថ្នោតនេះអ្នកគ្នាក៏ហោះបោះពួយអ្នកគ្នាបាទក៏ហោះហ្នឹងហើយបោះពួយធ្លាក់ចូលនឹងដើមកសាំងនេះគឺបាត់ឈឹងអ្នកគ្នាបាទគឺភ្លើងមើលទៅយ៉ងនិយាយថារាល់យប់អ្នកគ្នាបាទហ្នឹងរាល់យប់ឲ្យតែម៉ោងថាយប់រឹងជ្រៅតិចចាប់ដើមអ្នកគ្នាចាប់ដើមភ្លើងហ្នឹងហើយពេលខ្លះហ្នឹងហើយគឺឃើញភ្លើងពេលខ្លះក៏មានថាឮសំឡេងអ្នកគ្នាបាទឮសំឡេងចេញពីដើមឈើនេះតែម្ដងឮសំឡេងចេញពីខិតគល់អ្នកគ្នាគឺសំឡេងស្រែកច្បាស់គឺស្រែកបំពេកូនអ្នកគ្នាបាទឮសំឡេងដែលថាយើងចេះតែស្ដាប់អ្នកគ្នាដែលថាព្រាយវាបង្វក់យើងចេះស្ដាប់នឹងសំឡេងនោះចេះតែព្រោះចេះតែឮទៅអ្នកគ្នាបាទចង់និយាយថាព្រឺក្បាលមែនទែនអ្នកគ្នាបាទគឺដើមកសាំងហ្នឹងហើយគឺព្រាយរស់នៅអ្នកគ្នាបាទគឺចង់និយាយថាវាស្ដែងអ្នកគ្នាបាទគឺអត់ដែលអត់មានភូមិយើងសូវហ៊ានដើរកាត់ទេអ្នកគ្នាបាទដោយសារតែគាត់ដឹងហ្នឹងហើយគាត់ដឹងថាដើមកសាំងនេះគឺដើមកសាំងដែលព្រាយរស់នៅអ្នកគ្នាអត់មានបណ្ណាហ៊ានធ្វើអីទេអ្នកគ្នាបាទគឺដើមកសាំងនេះគឺនៅរហូតហ្នឹងហើយដោយសារតែប៉ះវាអត់បានទេអ្នកគ្នាបាទប៉ះវាអត់បានទេហ្នឹងហើយបើសិនតែយើងហ៊ានប៉ះហ្នឹងហើយអាចនឹងមានគ្រោះថ្នាក់ដល់អាយុជីវិតអញ្ចឹងអ្នកគ្នាបាទហ្នឹងហើយចង់និយាយថាស្រស់ណាស់អ្នកគ្នាបាទវីដេអូគឺមានប៉ុណ្ណឹងអ្នកគ្នាបាទហ្នឹងហើយ។